New Ford Ranger ปีป้อนดับประมุยอังกอร์ปูโรบอริสต์โดยกระได้สละลายระบบแนวมัดไอจมพัวเกินวัดเถอะสำซ้ำสำใจท่าพิการจราจรปนแต่ใต้โลกเนี่ยดังเตถ่าเมียนวิธีมายาแต่ช่วยสำซ้ำสำใจท่าพิการจราจรอย่างนี้ตัวเตี้ยต้มนายนอมาซิตรจักอินวัดเถอะวีระบอกเอลจีกันแต่ไปฉลาดเชียงมุนแต่โลกเนี่ยอาจจะเชื่อบ้านจะมุ่ยนาการสำซ้ำสำใจทำมากรบุญดำหนักการดับใบสำซ้ำสำใจท่าพิการจุนโลกเนี่ยจับดำปลาอินวัดเถอะวีระบอกเอลจีดับใบสำซ้ำสำใจท่าพิการบันเทมตีนเอลจีอินวัดเถอะวีនៅខាងជើងប្រាសាទបន្ទាយក្តីគឺមណ្ឌលលំនៅឋានខ្មែរដែលនៅមិនឆ្ងាយប៉ុន្មានពីស្រះស្រង់ផ្ទះជាបុរាណខ្មែរដែលសង់ផុតពីដីមួយនេះមានដាក់តាំងរូបថតនៃប្រភេទផ្ទះបុរាណខ្មែរទាំងអស់ប៉ុន្តែនៅក្នុងពេលនេះផ្ទះឈើមួយខ្នងនេះត្រូវបានប្រើប្រាស់ជាកន្លែងពិព័រណ៍ដែលមានឈ្មោះថារូបនិងសំឡេងរូបនិងសំឡេងដែលផ្ដោតទៅលើជីវភាពស្ត្រីខ្មែរក្នុងអតីតកាលបច្ចុប្បន្នកាលនិងអនាគតកាលនិងដែលកំពុងរស់នៅជុំវិញតំបន់អង្គរគឺជាប្រធានបទស្នូលនៃពិព័រណ៍នេះពិព័រណ៍នេះត្រូវបានរៀបចំឡើងរួមគ្នាដោយអង្គការ UNESCO និងអាជ្ញាធរជាតិអប្សរាគោលបំណងនៃការរៀបចំការពិព័រណ៍រូបនិងសំឡេងត្រូវរៀបចំធ្វើឡើងដើម្បីបង្វែរអារម្មណ៍ភ្ញៀវទេសចរមិនឲ្យផ្ដោតតែទៅលើប្រាសាទតែមួយមុខនោះទេអញ្ញាធោអប្សរានិង UNESCO ចង់ប្រាប់ទេសចរថាប្រាសាទបុរាណខ្មែរទាំងនេះត្រូវបានផ្សារភ្ជាប់ជាមួយនឹងជីវិតរបស់ប្រជាជនដែលកំពុងប្រតិបត្តិជំនឿនិងថែរក្សាការពារប្រាសាទបុរាណទាំងនេះនេះជាការពន្យល់របស់កញ្ញាឆោមគុន្ធាដែលជាអ្នកសម្របសម្រួលក្នុងគម្រោងពិព័រណ៍ដែលមានរយៈពេល3ខែពោលគឺពិព័រណ៍នេះបានចាប់ផ្ដើមពីថ្ងៃទី18ខែសីហាដល់ថ្ងៃទី17ខែវិច្ឆិកាពិព័រណ៍រូបនឹងសំឡេងហ្នឹងគឺដាក់តាំងពិព័រណ៍រូបថតរបស់អ្នកភូមិដែលបានទៅសេហើយនឹងរូបថតដែលគាត់បានថតហើយនឹងអត្ថបទរឿងដែលគាត់បានទៅសេដើម្បីបញ្យល់ពីរូបថតអស់នោះអញ្ចឹងបាទជាមានជារូបអីខ្លះទៅហើយគាត់ទៅសេពីរឿងអីខ្លះចាមែនតើមានប្រធានបទ4ធំធំចាមានទី1គឺស្ត្រីនឹងការផ្ទេរវប្បធម៌អរូបីដូចឃើញនៅខាងស្ដាំដៃនឹងខ្ញុំនេះស្រាប់ហើយទី2គឺស្ត្រីនឹងកសិកម្មចាហើយនៅខាងនោះវិញគឺស្ត្រីនឹងសម្លៀកបំពាក់និងចុងក្រោយគេខាងនេះស្ត្រីនឹងជំនឿផ្សេងផ្សេងក្រោមជំនួយអង្គការ UNESCO ដូចឆ្នាំកន្លងទៅដែរពិព័រណ៍លើកទី2នេះកំពុងត្រូវបានរៀបចំព្រមគ្នានៅក្នុងប្រទេសវៀតណាមនិងនៅក្នុងប្រទេសឡាវដែរនៅកម្ពុជាសកម្មភាពនៃជីវភាពរស់នៅរបស់ស្ត្រីនៅក្នុងភូមិចំនួន7ដែលស្ថិតនៅជុំវិញតំបន់អង្គរត្រូវបានយកមកបង្ហាញតាមរយៈអត្ថបទរឿងខ្លីនិងរូបថតយុវជនប្រុសស្រីនៅក្នុងភូមិទាំងនោះត្រូវបានជ្រើសរើសដោយគម្រោងហើយពួកគេត្រូវស្វែងរកសកម្មភាពសំខាន់ៗរបស់ស្ត្រីដែលតាក់ទងទៅនឹងប្រធានបទធំៗទាំង4ដើម្បីធ្វើបទសម្ភាសន៍និងផ្តិតយករូបភាពលោកណាំនឿមមេភូមិកោកថ្នោតនៃក្រុងសៀមរាបគឺជាអ្នកសម្របសម្រួលនិងជំរុញឲ្យអ្នកភូមិរបស់គាត់ចូលរួមនៅក្នុងការពិព័រណ៍នេះមេភូមិរូបនេះមានមោទនភាពយ៉ាងខ្លាំងដែលសកម្មភាពនិងរូបភាពនៃពលរដ្ឋរបស់លោកត្រូវបានយកមកផ្សព្វផ្សាយជាសាធារណៈដល់ទេសចរជាតិនិងទេសចរអន្តរជាតិយ៉ាងដូចនេះសម្រាប់ខ្ញុំសប្បាយចិត្តខ្លាំងណាស់ហើយសម្រាប់ស្ត្រីផ្ទាល់នេះក៏គាត់សប្បាយចិត្តដែរគាត់មិនដែលមានគេគាត់យកមកបាទគាត់មិនដែលមានតែពេលនេះគាត់មានក៏សប្បាយចិត្តខ្លាំងគាត់ឃើញរូបថតគាត់អស់ហើយពូបាទគាត់ឃើញហើយបាទគាត់ពេញចិត្តហើយគាត់សប្បាយគាត់អរគុណនឹងដែលឋានៈដឹកនាំឲ្យនឹងអ្នកដែលរៀបចំគម្រោងហ្នឹងគាត់អរគុណណាស់បានគាត់បញ្ចេញស្នាដៃគាត់ចំណែកឯយុវជនលួសសារំដែលមានអាយុ26ឆ្នាំហើយដែលមានរបរជាអ្នកបើកបរម៉ូតូកង់3បានក្លាយទៅជាអ្នកកាសែតនៅក្នុងគម្រោង2000នេះដែរសារំបានដើរថតរូបនិងសរសេរអត្ថបទខ្លីៗស្ដីពីជំនាញចិញ្ចឹមជីវិតរបស់ស្ត្រីនៅក្នុងភូមិអង្គរក្រៅរបស់ខ្លួនយុវជនម្នាក់នេះពេញចិត្តនឹងការងារនេះណាស់ក៏ព្រោះតែការងារនេះបានផ្ដល់ចំណេះដឹងជាច្រើនដល់រូបគេដូចជារបៀបថតរូបការតាក់តែងអត្ថបទ
นั่งเจี๊ยบิเซสกามาพิบจุมนี้ในสตรายในขนมพูมหรือบอกก่อนเป็นมาเคยมาในรูปหาวิจเกย์มาตามไปพอเคยชมทอดรูปดอยลูกสาวไม่จังสบายจังมาสบายจังนะมองปกติมวยยมมาได้บ้านเจ้ามาไปเจอสระได้ดูเจียรูปสุเลในเจ้านำเราบองติดเลยติมงให้บ่อยมรูปไว้ชาได้สรมถอดมากลายปิจูรูปในรูปไว้ชาได้สรมถอดมาเดินจูรูปหนึ่งกัดดีหนึ่งสับกามหนึ่งดำดำน้ำเจ้านะโยมมาด่าตามปีพอนะบ้านตั้งปีเปอร ខ្ញុំផ្ទាល់ដែលក្នុងនាមថាជាសារមន្ទីរសារមន្ទីរដែលនៅក្នុងតំបន់បេតិកភណ្ឌនឹងផងចាខ្ញុំយល់ថាគឺជាពិព័រណ៍មានតួនាទីសំខាន់ក្នុងការភ្ជាប់ភ្ញៀវទេសចរជាមួយនឹងប្រាសាទបាទចាពីព្រោះអីវាគឺជាតួនាទីរបស់សារមន្ទីរដែរបានន័យថាពេលដែលភ្ញៀវមកហ្នឹងគឺត្រូវបង្ហាញគាត់ថាប្រាសាទមិនមែនជាដុំថ្មគេទុកចោលចាដែលគ្មានជីវិតគ្មានព្រលឹងគ្មានអីទេចាគឺមានប្រជាជនមានមនុស្សរស់នៅថែទាំហើយរស់នៅជាមួយប្រាសាទនឹងរហូតបើតាមការបញ្ជាក់របស់កញ្ញាឆោមគុន្ធាការតាំងពិព័រណ៍រូបនិងសំឡេងស្ដីពីស្ត្រីនៅពេលនេះវាគឺជាសកម្មភាពដំណាក់កាលដំបូងនៃគម្រោងពិព័រណ៍ជំហានបន្តទៀតសកម្មភាពដែលត្រូវបានផ្ដិតបង្ហាញនៅក្នុងរូបថតទាំងនេះនឹងអាចត្រូវរៀបចំជាក់ស្ដែងវិញម្ដងហើយថាលើកនេះវាជាការដាក់បង្ហាញសកម្មភាពរបស់ស្ត្រីតែនៅថ្ងៃខាងមុខវាក៏អាចជាសកម្មភាពជំនាញរបស់បុរសដែលរស់នៅជុំវិញតំបន់អង្គរវិញម្ដងដែរញូវ៉ូរ៉េនជឺ2016អង្គរបុរោបរិសុទ្ធដោយក្តីស្រឡាញ់របស់អ្នកម្ដាយចំពោះកូនអសិនត្រចាប់អ៊ីនវើធើសំសំសំចៃថាវិការច្រើនប៉ុន្តែតើលោកអ្នកដឹងទេថាមានវិធីមួយយ៉ាងដែលជួយសំសំសំចៃថាវិការច្រើនជាងនេះទៅទៀតសូមណែនាំម៉ាស៊ីនត្រជាក់ Inverter V របស់ LG កាន់តែវៃឆ្លាតជាងមុនដែលលោកអ្នកអាចទទួលបានជាមួយនឹងការសន្សំសំចៃថាមពល4ដំណាក់កាលដើម្បីសន្សំសំចៃថាវិការជូនលោកអ្នកចាប់ផ្ដើមប្រើ Inverter V របស់ LG ដើម្បីសន្សំសំចៃថាវិការបន្ថែមទៀត LG Inverter V